សូត្រពុទ្ធាងសរណង្គិឆាមិអេទាំងអស់គ្នាចេះថ្ងៃហ្នឹងចង់ឲ្យសមាទានសិលទាំងអស់គ្នាណាដោយឯកឧត្តមដិតក្រុមសន្តិភាពមិញលើកឡើងថាយើងត្រូវប្រព្រឹត្តល្អដល់ប្រព្រឹត្តល្អច្បាប់អាចជួយលើកលែងទោសបន្ធូរបន្ថយទោសខ្លះណាអញ្ចឹងសិលជាផ្នែកមួយនៃការប្រព្រឹត្តល្អបើយើងធ្វើល្អបុណ្យហ្នឹងនឹងជួយយើងឲ្យបានធូរស្បើយពីទុក្ខទោសណាឥឡូវសូត្រពុទ្ធាងសរណង្គិឆាមិទាំងអស់គ្នាតាពុទ្ធាងសរណង្គិឆាមិធម្មាងសរណង្គិឆាមិសង្ឃាងសរណង្គិឆាមិទុតិយំបេពុទ្ធាងសរណង្គិឆាមិទុតិយំបេធម្មាងសរណង្គិឆាមិទុតិយំបេសង្ឃាងសរណង្គតតិយំបេពុទ្ធាងសរណង្គិឆាមិតតិយំបេធម្មាងសរណង្គិឆាមិតតិយំបេសង្ឃាងសរណង្គិឆាមិបាញ់មិញបងប្អូនទាំងអស់គ្នាបានយកព្រះរតនត្រ័យជាទីពឹងទីរលឹកនៅក្នុងចិត្តណាយើងយកព្រះរតនត្រ័យមានអីខ្លះព្រះពុទ្ធព្រះធម៌ព្រះសង្ឃឥឡូវយើងទីពឹងអីខាងក្រៅមិនបានទេឥឡូវខ្ញុំសូមយកព្រះពុទ្ធព្រះអង្គអស់កិលេសហើយខ្ញុំសូមថ្វាយបង្គំដោយគោរពខ្ញុំសូមយកព្រះធម៌ជាទីពឹងព្រះធម៌ជាពន្លឺដូចពន្លឺប្រច័នព្រះអាទិត្យបំភ្លឺឲ្យខ្ញុំឃើញផ្លូវត្រូវណាទាំងអស់គ្នាណាខ្ញុំសូមយកព្រះធម៌ជាទីពឹងទីរលឹកខ្ញុំសូមយកប្រសង់ជាទីពឹងទីរលឹកប្រសង់ជាអ្នកប្រតិបត្តិល្អជាអ្នកដុសខាត់សម្អាតនៅកិលេសអញ្ចឹងខ្ញុំសូមដើរតាមប្រសង់ដែរណាអញ្ចឹងយើងកំពុងតែដុសខាត់សម្អាតនៅអំពើមិនល្អយើងកំពុងតែដើរតាមពីក្រោយប្រសង់ដល់បានទេទាំងអស់គ្នាណាអញ្ចឹងអេអញអត់មានអីអត់អីអ្នកណាថាអីប៉ុន្តែអញមានព្រះរតនត្រ័យនៅក្នុងចិត្តណាព្រះពុទ្ធព្រះធម៌និងព្រះសង្ឃណងាយអាត្មាបើកវងកញ្ចក់លើករឿងទូចមួយមុននឹងបានសមាធិសិលគាត់ម្នាក់នោះនៅសម័យពុទ្ធកាលគាត់ដើរសុំទានគេហើយស្រាប់តែឃើញគេជុំគ្នាអញ្ចឹងគាត់ស្មានតែគេចែកបាយចែកកណាត់អីអីចឹងទៅហើយគាត់កើតឃ្លុងផងតែស្បដល់ដើរទៅឃើញព្រះសម្មាសម្ពុទ្ធសំដែងពធហើយអង្គុយស្ដាប់ជាមួយគេនឹងទៅព្រះអង្គសំដែងធម៌ពីរួឲ្យយល់ចូលចិត្តពីជីវិតនឹងមានបញ្ហាតែកើតមកតែងជួបរឿងនេះរឿងនោះតាមកម្លាំងកម្មរៀងខ្លួនអញ្ចឹងមិនមួម៉ៅមិនប្រឆាំងមិនតវ៉ាអីទេចុងក្រោយព្រះអង្គនាំអ្នកសុំទានម្នាក់ហ្នឹងឲ្យបានយល់ដឹងអំពីសច្ចធម៌លះបង់ការប្រកាន់បានត្រាស់ដឹងជាសោតាហ្នឹងជាកម្រិតនៃការត្រាស់ដឹងថ្នាក់ទី1
ចាំប៉ុណ្ណឹងចិត្តចឹងណាមិនទាន់យល់ទេថាសោតានឹងស្អីណាមានន័យថាត្រាស់ដឹងហើយប៉ុន្តែត្រាស់ដឹងជាន់ទី1សុបាយចិត្តណាអញសុបាយមែនទែនត្រឡប់មកវិញធ្លាប់តែមុខកញ្ញេកញ្ញើបែរទៅជាមុខម៉េចវិញស្រស់សុបាយវិញស្រាប់តែពេលហ្នឹងប្រអិនចង់មកធ្វើតេស្តសាកមើលថាតើគាត់នឹងជ្រះថ្លានឹងពពុទ្ធនឹងជ្រះថ្លាមែនឬក៏ជ្រះថ្លាលេងប្រអិនហោះមកពីលើស្រែកមកថាណែលោកតាព្រាមបើលោកតាហ៊ាននិយាយថាអើយក្នុងលោកនេះគ្មានពពុទ្ធគ្មានពធគ្មានប្រសងអីទេនឹងដូចថាជាកកាកុហកបោកប្រាស់ទេបើលោកតាឯងហ៊ាននិយាយអញ្ចឹងយើងឲ្យប្រាក់លោកតា1000កហបណៈឧបមាដូចជា1000ដុល្លារអញ្ចឹងណាយកឯងមើលទៅយកឯងយកឯងគាត់នឹងថាអ្នកឯងនឹងស្អីនឹងមកនិយាយជាមួយខ្ញុំនឹងថាខ្ញុំប្រអិនណាអូប្រអិនឯងប្រអិនអន្តពាលថាឲ្យអញ្ចឹងហ្មងថាអ្នកប្រអិនឯងមិនគប់មកនិយាយអីអញ្ចឹងខ្ញុំបានខ្ញុំហេតុអីបានអ្នកឯងគិតថាខ្ញុំអ្នកក្រខ្ញុំអត់ក្រទេខ្ញុំមានសទ្ធាជឿជាក់ក្នុងកម្មក្នុងផលក្នុងគុណបរតនៈត្រៃច្បាស់លាស់ខ្ញុំមានសិលខ្ញុំអត់ទៅសម្លាប់អត់ទៅបៀតបៀនអ្នកណាខ្ញុំធ្វើជាមនុស្សល្អលោកហៅថាសីលៈធៈញ្ញទ្របគឺសិលខ្ញុំជាអ្នកមានហើយហើយអ្នកឯងក៏មើលខ្ញុំរូបរាងខាងក្រៅនេះថាជាអ្នកក្រក្រខាងក្រៅមែនប៉ុន្តែខ្ញុំមានអីខាងក្នុងមានអីគេមានសិលនៅខាងក្នុងមានគុណធម៌នៅខាងក្នុងមានសទ្ធានៅខាងក្នុងខ្ញុំមិនមែនអ្នកក្រមិនមែនអ្នកក្រទេតម្លៃនៃគុណធម៌របស់ខ្ញុំមិនស្មើនឹងមិនមែនស្មើនឹងប្រាក់1000កហបណៈនឹងទេហៅប្រអិនសិប្រអិនអន្តពាលអីដំមិនធម្មតាអីហើយអត់យោទេយោទេបានប្រអិននឹងថាមិនមែនខ្ញុំមកចង់ឲ្យអ្នកឯងថ្វាថាពពុទ្ធពធប្រសងអត់មានទេខ្ញុំមកនេះចង់អីចង់អីទាំងអស់គ្នាចង់អីចង់សាកល្បងថាតើអ្នកមានសទ្ធាក្នុងពពុទ្ធពធប្រសងនឹងមានមុតមមែនឬក៏អត់ទេឥឡូវមិញយើងទាំងអស់គ្នាបានយកអីជាទីពឹងទីរលឹកមិញព្រះពុទ្ធព្រះធម៌ព្រះសង្ឃទាំង3ហ្នឹងគេហៅថាម៉េចគេហៅថាម៉េចព្រះរតនត្រៃណាអញ្ចឹងបងប្អូនកូនចៅទាំងអស់គ្នាពេលមានពេលទនេពេលយប់មុនចូលគេងពេលងើបពីគេងសូត្រទៅណាទាំងអស់គ្នាណាហ្នឹងហើយពុទ្ធាងសារលើសូត្រឲ្យឮឮទាំងអស់គ្នាមើលតាសូត្រ3ចប់ម្ដងទៀតឲ្យស្នុកឲ្យស្នាត់មាត់ណាលើម្ចាស់តុនមុនដឹកនាំតាមកពុទ្ធាងសូត្រហ្មងណាចា1 2 3ពុទ្ធិយង សរណង គជ្ឈាមិ ធម្មង សរណង គជ្ឈាមិ សង្ឃង សរណង គជ្ឈាមិ ទុតិយំ ពុទ្ធិយង សរណង គជ្ឈាមិទុតិយំបេតហមមង សរណង គជ្ឈាមិ ទុតិយំបេសង្ឃង សរណង គជ្ឈាមិ
តតិយំបិពុទ្ធំសរណង្គាចាមិតតិយំបិតហំមង្សរណង្គាចាមិតតិយំបិសង្ឃំសរណង្គាចាមិសុតសលមងតសុតសលតសុតសលតាំងចិត្តសមាធិសលទាំងអស់គ្នាបើសល5ណាមិនសម្លាប់មិនលួចមិនប្រឹកខុសស្វាមីភរិយាក្បត់ចិត្តប្តីប្រពន្ធខ្លួនឯងហើយមិនកុហករួមទាំងមិនបរិភោគគ្រឿងបាទអញ្ចឹងឥឡូវយើងសមាធិទាំងអស់គ្នាឆាប់បានចេញណាបាណាតេបាតាវេរមនីសិក្ខាបទាំងសមាធិយាមិអតនីតិនីវេរមនីសិក្ខាបទាំងសមាធិយាមិកាមេសុមិច្ឆាចារាវេរមនីសិក្ខាបទាំងសមាធិយាមិមុសាវាទាវេរមនីសិក្ខាបទាំងសមាធិយាមិសុរាមេរយមៃចបមាទឋានាវេរមនីសិក្ខាបទាំងសមាធិយាមិខ្ញុំព្រះករុណាសូមសមាទាននៅខាបានទាំងឡាយ5នេះអនុមោទនីបាទបានការអនុញ្ញាតពីលោកគ្រូព្រះមេធានរៈវជិរៈបញ្ញោបណ្ឌិតគូសុភីបព្រះធម្មធរគុណរាជធានីភ្នំពេញនិងជាព្រះគ្រូសោតស្ដំប្រចាំនិគ្រូទវ័នគុលតតឹងថ្ងៃនេះគឺអាត្មាភាពមកជាលើកទី1ហើយព្រះអង្គគ្រូនិមន្តមកជាលើកទី2ហើយហើយជឿជាក់ថាមានឱកាសនឹងបានជួបគ្នាបន្តបន្តទៀតនៅកន្លែងផ្សេងក៏រត់តែល្អនៅតាមផ្ទះណាបើនៅទីនេះគឺយើងនៅជួបពេលហ្នឹងហើយយើងរួចទៅយើងទៅដល់ផ្ទះយើងយើងធ្វើល្អតទៅសាល5នេះសំខាន់ណាស់ណាញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់គ្នាប្រសិនបើយើងមាន5នឹងគ្រប់អត្តភាពជាមនុស្សរបស់យើងហ្នឹងគឺបាន 100% ប្រែមកវិញថាអត្តភាពជាមនុស្សហ្នឹងបានគ្រប់ 100% បើខ្វះ1បាត់ 20% បាន 80% ទេឧទាហរណ៍បានខាងដើមបាត់ខាងចុងឬក៏បានខាងចុងបាត់ខាងដើមបាត់មួយណាបាត់មួយបាត់ 20% ស្រាប់បានទេដូចជាលួចដូចជាសម្លាប់សត្វសម្លាប់សត្វហ្នឹងគឺអ្នកណាក៏ចង់បានអាយុវែងហើយស្រាប់តែយើងទៅបំផ្លិចបំផ្លាញបៀតបៀនធ្វើឲ្យគេអស់ជីវិតហ្នឹងអាហ្នឹងគឺសន្សំពូជអាយុខ្លីចង់បានអាយុវែងកុំសម្លាប់សត្វទី2កុំលួចទ្រព្យគេឆក់ក្តីប្លន់ក្តីកັບកេងក្តីអាហ្នឹងគឺសារធាតុជាមនុស្សគេខំប្រឹងរកណាស់ណាស់តម្រាំតបានមកកៈមកសេនមកពាន់មកម៉ឺន100,000រៀលហ្នឹងគេប្រឹងណាស់
ហើយអាម៉ាច់បានជាបកគលខ្លះហ្នឹងងាយងាយទៅយករបស់គេអាហ្នឹងគឺយើងបាត់អត្តភាពជាមនុស្ស 20% ទៅទៀតអញ្ចឹងបានព្រះអង្គឲ្យយើងវាចាកការលះបង់ការអប់រំនៅមន្ទីរអប់រំនៅពន្ធនាគារនេះគឺថាអត់មានធ្វើបាបអីទេគ្រាន់តែកែប្រែអំពីទង្វើមិនល្អឲ្យទៅជាល្អភាពស្មោះត្រង់ចំណុចទី3រវាងស្វាមីភរិយាត្រូវមានកត្តាស្មោះត្រង់ទើបបានមាននៅសេចក្តីសុខថ្ងៃមុនមានប្អូនម្នាក់សួរអាត្មាថាលោកបងធ្វើម៉េចដើម្បីកុំឲ្យប្រពន្ធចេះតែរករឿងបើធ្វើយ៉ាងម៉េចហើយបើគេរករឿងអីទៅអាហ្នឹងគឺមានធរអីទុកអាត្មាគិតបាត់សន្ទុះទៅឲ្យគាត់សូត្រធរបល័យ3ម៉ាត់ចង់ចេះទេប៉ុន្តែនៅទីនេះសុទ្ធតែស្រីប៉ុន្តែស្រីនឹងធ្វើម៉េចប្តីខឹងអីយើងត្រូវទប់ដែរណាបើយើងត្រូវរកវិធីអញ្ចឹង3ម៉ាត់ហ្នឹងចាំមើលស្ដាប់បន្តិចអាម៉ាភិបមិនវែងទេព្រោះនេតិហ្នឹងប្រគេនព្រះព្រះអង្គគ្រូអាម៉ាក្រណសង្ខេបឯងអញ្ចឹង3ម៉ាត់ហ្នឹងសខកខ្មែរបល័យសខកសខកបសខកមើលថាលើមើលសខកថា3ដងសខកសខកបសហ្នឹងគឺសច្ចៈស្មោះត្រង់ទៀងត្រង់អត់មានក្បត់ចិត្តវិវេអីទៅណាទៅណីបានមួយហើយទៅរកមួយទៀតអត់ទេអាហ្នឹងគឺថាត្រូវតែមានការទៀងត្រង់តែម្ដងសៈហ្នឹងគឺសច្ចៈណាខៈគឺខន្តីសេចក្តីអត់ធន់រាល់រឿងរ៉ាវទាំងអស់មិនមែនចេះទៅតាមយើងចង់បាននោះទេពេលខ្លះក៏ជួបរឿងល្អពេលខ្លះក៏ជួបរឿងមិនល្អពេលខ្លះគឺអ្វីផ្សេងៗគ្រប់យ៉ាងគឺมันបានដូចបំណងឡើយអញ្ចឹងគឺតើយើងមានការអត់ធ្មត់មួយឆ្នាំក្តី2ឆ្នាំក្តីដែលយើងនៅទីនេះគិតថាលំបាកណាស់គឺជាគោលការណ៍ដែលយើងត្រូវតែទ្រាំត្រូវតែអត់ធ្មត់ឲ្យបានត្រូវតែមានខន្តីធ្លាប់ឮដែរណាធ្លាប់ឮហើយបងប្អូនណាបើខន្តីហ្នឹងហើយទី3សកកហ្នឹងអីគេទី3អីគេកបើចាំណោះចាំបើហ្នឹងហើយកហ្នឹងអីគេកតញ្ញូដឹងគុណលោកឪពុកអ្នកម្ដាយគាត់ខំបង្កើតរូបរាងកាយមកនេះសាច់ឈាមអីសពគ្រប់បែបយ៉ាងល្អគាត់បង្កើតមកមានអវយវៈគ្រប់គ្រាន់នេះអញ្ចឹងយើងត្រូវដឹងគុណគាត់កុំធ្វើបាបគាត់កុំឲ្យគាត់តូចចិត្តកុំឲ្យគាត់អន់ចិត្តកុំឲ្យគាត់បាក់មុខដោយសារតែខ្លួនយើងជាមនុស្សម្នាក់នឹងគេដែរធ្វើឲ្យគាត់ពិបាកចិត្តមានការដឹងគុណចំពោះលោកអ្នកដ៏មានគុណមានការដឹងគុណចំពោះគណៈគ្រប់គ្រងដែលរៀបចំខំប្រឹងប្រែងមានទាំងទេយទានទេយធោផ្សេងផ្សេងនេះយកមកជូនបងប្អូននេះគឺយើងត្រូវមានការដឹងគុណដឹងគុណក្នុងទីនេះគឺយើងត្រូវប្រឹងប្រែងប្រព្រឹត្តឲ្យល្អកែប្រែឲ្យខ្លាយទៅជាមនុស្សល្អតទៅអនុមោទនីសូមសូត្របាលី3បាទមើល1 2 3អរគុណ very good បើល្អណាស់ចាំហើយណាទី4កុំកុហកអូកុហកនឹងអត់បានទេណាលួចថាមិនលួចយកថាមិនយកអីហ្នឹងអាហ្នឹងគឺថាកើតជាតិណាណា
ថ្មិញអត់ចិត្តទេតោះឲ្យយកអីបើណាហើយទី5ហ្នឹងសំខាន់ណាស់គ្រឿងញៀនញាមក្តីពិសេសគឺថាស្រាហ្នឹងគឺជាគ្រឿងនាំឲ្យយើងហ្នឹងទប់ពលស្មារតីសតិបញ្ញាដូចនេះធម៌ទាំង5សិក្ខាបទទាំង5នេះជា rule for life គឺជាច្បាប់ប្រចាំជីវិតគ្រប់គ្នាត្រូវតែមានបើទី1ការមិនសម្លាប់ទី2ការមិនលួចទី3ស្មោះត្រង់ទី4មិនកុហកនិងទី5មិនបរិភោគគ្រឿងស្រវឹងសូមអនុមោទនីញាតិញោមបានមកជួបព្រះសង្ឃអញ្ចឹងសប្បាយចិត្តទេហើយហើយអបិសប្បាយចិត្តហ្នឹងឲ្យបានយកធម៌ហ្នឹងទៅទុកក្នុងខ្លួនណាបាទតួជាព្រះសង្ឃបានមកក្តីមិនបានមកក្តីមានធម៌នឹងនៅក្នុងខ្លួនធម៌នឹងត្រទ្រង់យើងឲ្យបានសេចក្តីសុខផ្លូវចិត្តទី1មិនពិបាកពេកទេឥឡូវបើរឿងនឹងវាអញ្ចឹងទៅហើយណោះអឺទោះជាយំទោះជាសោកទៅក៏មិនបានអីត្រឡប់មកវិញដែរមែនទេបងប្អូនហ្នឹងហើយអញ្ចឹងឥឡូវព្រមតាមការពិតអញ្ចឹងចុះប៉ុន្តែអេត្រូវប្រឹងប្រែងរៀបចំការប្រព្រឹត្តកាយវិការហ្នឹងឲ្យបានត្រឹមត្រូវអឺធ្វើជាមនុស្សល្អទៅធ្វើឲ្យគេដឹងថាអូមនុស្សនេះកែប្រែមនុស្សនេះបើត្រឡប់ទៅវិញជាមនុស្សល្អមិនធ្វើឲ្យគេពិបាកទៀតទេអាចដោយឯកឧត្តមបណ្ឌិតគឹមគឹមសន្តិភាពលើកមកមិញអញ្ចឹងឃើញល្អអញ្ចឹងគេអាចអនុគ្រោះបើក្នុងធម៌ថាបុណ្យឲ្យផលបុណ្យបច្ចុប្បន្នអញ្ចឹងណាបងប្អូនទាំងអស់គ្នាហ្នឹងហើយអាត្មាលើករឿងទូចមួយនៅសម័យពុទ្ធកាលមានបរិះម្នាក់មកបួសប៉ុណ្ណាម៉ងនឹងខ្សោយបុណ្យមែនតែនគេមើលអត់ឃើញទេលោកទាវអាញោមមកនិមន្តនេះមកនិមន្តហួសទៅហួសមកប្រគេនចង្ហាន់ហួសទៅហួសមកហើយម៉ងនឹងក្រៀមទៅគេអត់ចូលចិត្តគេអត់រាប់អានទេប៉ិនព្រះអង្គអាណិតម៉ងនឹងព្រះអង្គប្រាប់ថាមនីភិក្ខុអាភិក្ខុឯងធ្វើអញ្ចេះតាមតថាគតថារាល់ថ្ងៃហ្នឹងបោសជ្រះទីធ្លាហ្នឹងឲ្យស្អាតទៅប្រចាំថ្ងៃព្រឹកល្ងាចទៅហើយកន្លែងឡើងលើសាលាឆាន់ហ្នឹងយកទឹកមកលាងប្របាតលាងជើងរាល់ថ្ងៃមកដាក់ក្នុងពាងហ្នឹងឲ្យប្រសង់អង្គផ្សេងផ្សេងមកលាងប្របាតហ្នឹងឡើងលើសាលាឆាន់ហ្នឹងទៅហើយនៅលើសាលាឆាន់ហ្នឹងមានក្អមទឹកឆាន់ដាក់ក្អមទឹកហ្នឹងដោដោះដោះដោដោដោះរាល់ថ្ងៃហើយម៉ងហ្នឹងជឿព្រះសម្មាសម្ពុទ្ធមិនមែនជឿអីទេធ្វើតាមព្រះអង្គប្រាប់ឲ្យធ្វើអញ្ចឹងក៏ធ្វើបោជ្រាដោដោះទឹកមកខាងលើសាលាឆាន់ហ្នឹងរៀបចំទុកដាក់រៀបចំទុកដាក់ដល់ពេលហើយអ្នកមកវត្តឃើញអង្គណាអាសាជាងគេឃើញអង្គណាគេឃើញអង្គដែលខ្វះបុណ្យហ្នឹងឃើញអង្គដែលគេមិនរាប់អានហ្នឹងហេលោកអង្គហ្នឹងវិញណោះមើលគេសឹងអស់ម្នាក់មួយអង្គហ្នឹងមិនទៅម្នាក់មួយអង្គហ្នឹងអាសាណាស់បោសជ្រះលេខ1អាសាមែនតើស្ងើចណាលោកចាប់ពីហ្នឹងមកគេមកស្គាល់លោកអង្គហ្នឹងច្រើនជាងគេវិញ
ណាញាតញូមកប្រគៀនចង្ហាន់ក៏ប្រគៀនអង្គនឹងនិមន្តទៅបុណ្យក៏អង្គនឹងហើយមានធរៈនិមន្តទៅទេសនាអីក៏អង្គនឹងទៅទេសនាទៅបុណ្យទៅទានអីចឹងទៅឥឡូវបុណ្យហ្នឹងបុណ្យដែលគេស្គាល់គេរាប់អានហ្នឹងអាហ្នឹងអានិសង្ឃបុណ្យចាស់ឬក៏បុណ្យថ្ងៃថ្មីទាំងអស់គ្នាបុណ្យចាស់ឬក៏បុណ្យថ្មីបុណ្យថ្មីបុណ្យចាស់លោកតិចឬក៏ច្រើនតិចទេប៉ុន្តែដោយកម្លាំងបុណ្យថ្មីរបស់លោកដែលប្រព្រឹត្តល្អអញ្ចឹងណាទាំងអស់គ្នាអញ្ចឹងបើយើងខ្វះបុណ្យចាស់យើងកុំភ្លេចអីកុំភ្លេចអីកុំភ្លេចសាងបុណ្យថ្មីបុណ្យថ្មីហ្នឹងបងប្អូនកុំគិតថាអើយខ្ញុំអត់មានលុយខ្ញុំនៅនឹងខ្ញុំមានលុយណាធ្វើបុណ្យយើងកុំគិតអញ្ចឹងបុណ្យដែលខ្ពស់ជាងបុណ្យការឲ្យទានហ្នឹងគឺបុណ្យរក្សាសីលអំបាញ់មិញជាមនុស្សដែលធម្មត្រូវកាយវាចាហ្នឹងល្អខ្ពងខ្ពស់អត់ទៅនិយាយចាក់ដោតអត់ទៅនិយាយអេចអូចអត់ទៅនិយាយប្រកាច់ប្រខូចអ្នកណាអ្នកហ្នឹងសន្សំបុណ្យតាមផ្លូវអីគេផ្លូវអីគេផ្លូវវាចាហើយកាយអត់ទៅវាយទៅទាត់ទៅធាក់គ្នាគេអ្នកណាអ្នកណីទេប៉ុន្តែប្រើកាយហ្នឹងឲ្យជាប្រយោជន៍ទៅជួយបោសជ្រះកិច្ចការធរៈរបស់អគារនរៈអញ្ចឹងឯដមមិញគេហៅអគារនរៈអញ្ចឹងឬក៏កិច្ចការអីដែរមេដាក់ឲ្យធ្វើឲ្យចប់ចុងចប់ដើមឲ្យល្អផ្ចិតផ្ចង់អាហ្នឹងបនហ្នឹងគេថារេមនុស្សនេះល្អគាត់បើឥឡូវអាត្មាបើវងកញ្ចក់លើករឿងមួយអាត្មាចេះតែលើករឿងនេះឲ្យញាតិញោមបងប្អូនងាយយល់ចឹងណាទាំងអស់គ្នាណាហ្នឹងហើយអាមានស្ត្រីម្នាក់ចេញពីជនបទប្រសរឿងហ្នឹងរឿងនៅសហរដ្ឋអាមេរិកទេទៅសុំធ្វើការនៅក្នុងវិស័យធនាគារជាអ្នកបោះជូតសម្អាតហ្នឹងហើយហើយគាត់នឹងធ្វើការងារគេចេញទៅអស់ហើយនឹងគាត់នៅជូតសម្អាតពេលចូលមកដល់ធនាគារគាត់ត្រូវមកមុនគេលោកទីណាទាំងអស់គ្នាណាបោះជូតសម្អាតស្មាតទៅសម្អាតមកថ្ងៃមួយប្រធានធំប្រធានឌីប៉ាតមិនអីមួយចឹងទៅផ្នែកអីមួយគាត់ធ្វើការរៀងយឺតជាងគេគាត់ចេញមកស្ងាត់អស់លីងនៅសាលតាពីណាសាលតាពីណាគេសាលតាអ្នកបោសសំអាតថាសំពឹងតិចណែអ្នកនាងអញ្ជើញមកណេះមកអូមានការអីលោកប្រធានមានការអីខ្ញុំជួយបានអូយនាងជួយដើររោដេកខ្មៅខ្ញុំចង់បានយកដេកខ្មៅមកទៅសេវាអស់ដេកខ្មៅទៅនាងនឹងរត់ព្រៃទៅយកដីខ្មៅពីដើមគាត់នេះសុំតែម្ដើមទេប៉ុន្តែពេលបានពីដើមយកមកដល់នេះជូនលោកប្រធានខ្ញុំជូនខួងឡើងស្អាតអីជូនអេនាងខ្ញុំសុំដីខ្មៅតែម្ដើមតើមិនឲ្យខ្ញុំដល់ពីដើមអញ្ចឹងថាអត់ទេលោកប្រធានអានេះទុកប្រើថ្ងៃក្រោយគេលោកប្រធានត្រូវការណាអេគេនេះដូចថាគិតវែងឆ្ងាយដល់គិតវែងឆ្ងាយប្រធានចាំមុខពឹបអ្នកនាងនឹងធ្វើការជាអីគេមិញធ្វើការជាអីគេមិញបោសសម្អាតទេប៉ុន្តែដឹងរៀនសូត្រពីគេពីឯងយូរទៅការិយាល័យផ្នែកប្រធានផ្នែកមួយនឹងគាត់ឡើងតិចម្ដងណាចេញពីអ្នកបោសជូតសម្អាតធ្វើជាអ្នកស្អីជាស្អីជាស្អីដល់ពេលមួយនឹងប្រធានផ្នែកណាមួយនោះគេសុំឈប់ប្រធានធំនឹងធ្វើសេចក្តីប្រកាសជ្រើសរើសបុគ្គលិកប៉ុន្តែក្នុងចិត្តប្រធានរើសហើយនៅរើសហើយនៅរើសហើយអីរើសអ្នកណាគេរើសអ្នកណាគេ
រើសអ្នកបោសសម្រាមហ្នឹងហេតុអីបានគេរើសអ្នកបោសសម្រាមហ្នឹងពីព្រោះគេទុកចិត្តគេស្គាល់ចរិតរបស់មនុស្សហើយម្នាក់ហ្នឹងដឹងរឿងដឹងកិច្ចការងារនៅក្នុងកន្លែងហ្នឹងស្រាប់ហើយប៉ុន្តែគេធ្វើការប្រកាសដើម្បីបញ្ជាក់ថាក្រុមហ៊ុនគេធ្វើការតម្លាភាពមិនមែនចេះតែរើសអីអីទេប៉ុន្តែក្នុងចិត្តរបស់មេរើសរួចហើយប៉ុន្តែសួរថានាងហ្នឹងបានឡើងតំណែងធ្វើជាប្រធានផ្នែកហ្នឹងដោយសារអីទាំងអស់គ្នាដោយសារអីឥឡូវដោយសារបុណ្យចាស់ឬក៏បុណ្យថ្មីបុណ្យថ្មីបុណ្យអីគេបុណ្យថ្មីហ្នឹងបុណ្យអីគេឧស្សាហ៍ព្យាយាមហើយចេះយល់ចិត្តមេមែនទេទាំងអស់គ្នាណាឃើញឆាប់បានទេឃើញឆាប់បានទេមិនមែនមេស៊ីសណូកទេអានេះយើងធ្វើឲ្យមេកត់សម្គាល់ថាយើងជាមនុស្សប្រឹងប្រែងឧស្សាហ៍ព្យាយាមអញ្ចឹងណាអ្នកណាអ្នកឲ្យតម្លៃយើងអ្នកណាគេទាំងអស់គ្នាអ្នកណាគេយើងបើយើងខ្ជិលមានណាមកឲ្យយើងឡើងតំណែងមែនទេទាំងអស់គ្នាណាអើបើយើងខូចកាចហើយឲ្យសុំឲ្យអៃដាំលើកលែងទោះសុំមិនបានមែនទេទាំងអស់គ្នាណាវាទាល់តែយើងអីគេទាល់តែយើងប្រឹងប្រែងសិលអញ្ចឹងបើក្នុងពន្ធនាគារយើងអត់អាចធ្វើទានអីបានឬក៏យើងមានស្អីរបស់អីចែកគ្នាហ្នឹងក៏បានអីគេបានបន់ដែរហើយយើងគ្រាន់តែជួយហុចទឹកសុតឲ្យគេហាក់កូនយំហើយជួយពោជួយបីឬក៏ថាហោះមានពឹកពាក់ធរៈអីអាណាហាលខោអាវត្រូវទឹកភ្លៀងអីយើងជួយសាឲ្យគេហ្នឹងក៏បានអីគេទាំងអស់គ្នាក៏បានអីបានបន់ដែរអញ្ចឹងណាបន់ងាយធ្វើកុំឲ្យគិតថាបន់តលអញមានលុយធ្វើរួងបានធ្វើបន់កើតអាហ្នឹងយល់ខុសហើយទាំងអស់គ្នាណាដល់ហើយអនុមោទនាអឺដល់ហើយណែដាប់ធေါ်បានហើយបើណែដែលអឺឥឡូវថ្មចង់ឲ្យបងប្អូនទាំងអស់រៀនធ្វើបន់មាន10របៀបណាទាំងអស់គ្នាណាហ្នឹងហើយឥឡូវចាំមើលយើងមានពេលធ្វើបន់អីបានយើងធ្វើបន់ហ្នឹងរបៀបធ្វើបន់មាន10របៀបទាំងអស់គ្នាចាំទី1ចែកទានថ្ងៃហ្នឹងលោកជំទាវក្រុមគ្រួសាររបស់អៃដាមសន្តិមិត្តសេដ្ឋាមិត្តជាមៀបមកចែកអំឡែកអាហ្នឹងជាទានមួយដែលយើងជួយឲ្យគេបានប្រើប្រាស់របស់ដែលយើងមានឲ្យគេបានសុខលោកហៅថាទានៈមយៈបុណ្យថាទាំងអស់គ្នាមើលអថាយលឺទានៈមយៈបុណ្យទានៈមយៈបុណ្យបុណ្យកើតពីការឲ្យទានណាងាយមានតិចតួចក៏បានណោះមានច្រើនក៏បានអ្នកខ្លះមានអីមានអីច្រើនមានបាយនៅសល់ពីហូបទៅវាសល់កតិចហ៎មានបរោះម្នាក់នោះធ្វើដំណើរផ្លូវឆ្ងាយគាត់ដកបាយកញ្ចប់មកគាត់ឃើញអ្នកដំណើរម្នាក់ហ្នឹងវាអត់បាយហូបអញ្ចឹងក៏គាត់កាត់ពាក់កដាលឲ្យអ្នកដំណើរហ្នឹងហូបទៅហើយគាត់ហូបទៅនៅសល់បាយកតិចនៅនឹងស្លឹកជីកអញ្ចឹងគាត់ក៏យកទៅបាយក្នុងទឹកបាយអីទាំងអស់គ្នាបាយអីបាយអីត្រីស៊ីថាសត្វណាដែលអាចអាហារបរិភោគអាហារនេះបានក៏អញ្ជើញបរិភោគអាហារនេះចោះហើយជូនបន
ណាខ្ញុំជូនបនថ្ងៃនេះហាខ្ញុំបានធ្វើទៀនជាមួយអ្នកដំណើរខ្ញុំបានបាចបាយឲ្យត្រីស៊ីខ្ញុំសូមជូនបនដល់ទេវតាដែលថែរក្សានៅក្នុងបឹងនឹងនៅក្នុងទន្លេនឹងសូមឲ្យទេវតាសូមសត្វនាគសត្វណាដែលត្រេកអរចង់ត្រេកអរអនុមោទនាបនខ្ញុំខ្ញុំសូមជូនបនសូមឲ្យទទួលបនពីខ្ញុំឲ្យសូមឲ្យបានសេចក្តីសុខចោះនាគអះនាគចេញពីណាមកចេញពីណាមកចេញពីទឹកមកខ្លែងខ្លួនធ្វើជាមាណពម្នាក់ដែលឯងថាម៉េចមិញតាទេខ្ញុំសូមជូនបន់នាគក្តីទេវតាក្តីនៅក្នុងបឹងហ្នឹងអញ្ជើញមកទទួលបន់ពីខ្ញុំហ្មងអញ្ចឹងខ្ញុំទទួលបន់សាធុហើយស្រាប់បាមាណពហ្នឹងសួរថាអ្នកឯងមកមានការអីថាងខ្ញុំពរាជាដាក់កម្រិតឲ្យមកយកដីពណ៌ក្រហមនៅក្នុងបាតបឹងហ្នឹងខ្ញុំមិនដឹងទៅរកណានាគហ្នឹងនាគហ្នឹងមិនទៅនាគហ្នឹងយកទៅចុះទីក្នុងបាតបឹងទៅយកដីនឹងមកឲ្យបរោះនឹងទៅណាឥឡូវឲ្យចំណីដល់សัตว์ស៊ីបានបនអត់ទាំងអស់គ្នាបានឲ្យអីស៊ីមិញឲ្យអីស៊ីមិញឲ្យត្រីយើងឲ្យសម្ោចស៊ីក៏បានបនដែរកុំថាឲ្យអីឲ្យចាបស៊ីក៏បានបនដែរអានឹងទី1លោកហៅថាទៀនៈមយៈបនឥឡូវថាទាំងអស់គ្នាទៀនៈមយៈបនបនសម្រាប់ដោយការឲ្យទៀនអនុមោទនាអស់ភ្លើងមួយហើយអស់ភ្លើងមួយហើយទេសនាយូរពេកញោមអើដល់បែបនេះអស់ភ្លើងនេះហ្នឹងហើយឥឡូវបនទី2បនការរក្សាសិលលោកហៅថាសីលមយៈបនថាទាំងអស់គ្នាមើលសីលមយៈបនកើតពីការរក្សាសិលអ่าយើងអត់ទៅលួចទៅឆក់ទៅប្លន់ទៅបៀតទៅបៀនទៅនិយាយកុហកបោកប្រាស់អ្នកណាអាហ្នឹងក៏បានបុណ្យហើយបានបុណ្យបុណ្យច្រើនជាងការឲ្យទានទៀតណាទាំងអស់គ្នាណាហ្នឹងហើយដល់ទី3អាវយាវច្ចៈមយៈបុណ្យថាទាំងអស់គ្នាមើលអូបាក់ថាមែនទេណាហ្នឹងហើយលើទៅដល់វយាវច្ចៈមយៈបុណ្យបនកើតពីការជួយការងារអ្នកដតីហ្នឹងហើយអញ្ចឹងយើងមានអីយើងជួយគេទៅយើងអស់អីអាហ្នឹងអស់អីអស់តែកម្លាំងទេប៉ុន្តែបានអីមកវិញបានបនណាអមានកិច្ចការងារធរៈទៅរៀបចំតុកក៏អីអញ្ចឹងយើងរៀបចំទៅជួយទៅយើងបានបនដែរអត់មានអស់លុយទេមែនទេទាំងអស់គ្នាណាហ្នឹងហើយមួយទៀតភាវនាមយៈបនថាមើលបនកើតពីការចម្រើនសមាធិអូអ្នកដែលចេះធ្វើសមាធិបានបនជាងការឲ្យទានបានបនជាងការរក្សាសិលច្រើនមែនតើពពុទ្ធលោកថាគ្រាន់តែសមាធិបានមកធ្វើមកផ្ទាត់កញ្ចក់ប៉ុណ្ណេះហាបានបនមហាសាលហ្មងអញ្ចឹងញាតិញោមបងប្អូនពេលយប់ប្រលប់អីហានឹកឃើញគុណពពុទ្ធទៅពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុកទៀតហើយពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុកទៀតហើយពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុកទៀតហើយអញ្ចឹងទន្ទិញនៅក្នុងចិត្តហើយយល់ទេទាំងអស់គ្នាអានឹងចិត្តស្ងប់អូយជ្រះថ្លាណាស់ព្រះអង្គលែងមានទុកឯណាគួរឲ្យជ្រះថ្លាព្រះអង្គណាស់ចិត្តស្ងប់ទៅអានឹងក៏បានបន់ដែរនឹងក៏ហៅថាភាវនាមយៈបន់ថាទាំងអស់គ្នាមើលដឹងហើយហើយមួយទៀតអបច្ចាយណៈមយៈបុណ្យបុណ្យកើតពីការគោរព
ហ្នឹងហើយឥឡូវប៉ុនយើងចេះគោរពកោតក្រែងចំពោះម៉ែឪចំពោះរៀមច្បងអាហ្នឹងក៏បានប៉ុនដែរណាហើយមួយទៀតអបតិទានបតិទានហ្នឹងយើងធ្វើទានហើយយើងឧទ្ទិសជូនដល់ជីដូនជីតាយើងអើថ្ងៃហ្នឹងលោកឪពុកអ្នកម្ដាយអើយខ្ញុំបានធ្វើប៉ុនចែកទានខ្ញុំសូមឧទ្ទិសអសាលនេះជូនដល់លោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលប៉ុនពីខ្ញុំឬក៏យើងធ្វើប៉ុននៅវត្តត្រឡប់មកវិញជូនប៉ុនស្វាមីភរិយាអើយប៉ាវាអើយខ្ញុំបានធ្វើប៉ុនថ្ងៃហ្នឹងណាប៉ាវាឯងមិនបានទៅខ្ញុំជូនប៉ុនឲ្យបានអនុមោទនាប៉ុនដូចគ្នាអាហ្នឹងឈ្មោះថាប៉ុនកើតពីការចែកប៉ុនបន្តយល់ទេទាំងអស់គ្នាណាហ្នឹងហើយហើយមួយទៀតពេលយើងពេលគេចែកឲ្យយើងយើងថាម៉េចឲ្យជូនប៉ុនជូនកសលទាំងអស់គ្នាយើងថាម៉េចទៅយើងថាម៉េចទៅសាធុសាធុសាធុយើងក៏បានអីយើងក៏បានអីបានប៉ុនដែរបានប៉ុនត្រង់យើងចេះត្រេកអរនឹងអំពើល្អរបស់អ្នកដល់តែឥឡូវបន្តិចទៀតខ្ញុំកណាប្រគិនព្រះអង្គគ្រូវងតនបញ្ចប់ធម្មទេសនាទាំងទាននឹង10នឹងប៉ុន្តែលើករឿងមួយមុននឹងបញ្ចប់អៃដាំស្វាមីនឹងទៅភ្ជួរស្រែនៅអីស្រែនឹងតាំងពីម៉ោង4រហូតដល់ម៉ោង10ព្រឹកប្រពន្ធអត់ឃើញយកបាយទៅឲ្យហូមប្រពន្ធនេះដាំបាយឆ្អិនហើយធ្វើដំណើរទៅតាមផ្លូវវាគាត់ជួនអីឃើញលោកបណ្ឌិតហើយដល់អញ្ចឹងឃើញលោកបណ្ឌិតនឹកឃើញថាអីអញរដងមានចង្ហាន់អត់ជួបលោកដល់ជួបលោកអត់មានចង្ហាន់ឥឡូវមានទាំងចង្ហាន់ជួបទាំងលោកអញងាយបានធ្វើប៉ុនទេអញ្ចឹងធ្វើប៉ុនឲ្យហើយឲ្យតាន់ជួបក៏យកចង្ហាន់ហ្នឹងទៅប្រគេនលោកប៉ុន្តែវាអត់ពីណាអត់ពីណាគេអត់ប្តីនៅឯស្រែប៉ុន្តែនឹកឃើញណាមកអីទេចាំអញត្រឡប់ទៅផ្ទះវិញចាំទៅដាំបាយជូនស្វាមីណែវាក្តៅពេកម៉ោង10ហើយតែមិនទាន់បានបាយព្រឹកផងប្តីប្រពន្ធនោះទូលបាយមកពីចង្ងាយឥឡូវធ្វើម៉េចដើម្បីកុំឲ្យប្តីខឹងឥឡូវប្តីកំពុងកាប់ជួស្រែធ្វើម៉េចទៅទាំងអស់គ្នាធ្វើម៉េចទៅអត់មិញញោមណាឆ្លើយមិញយាយយោមអើធ្វើម៉េចទៅញាតិញោមធ្វើម៉េចកុំឲ្យប្តីខឹងហើយញាតិញោមណាណាញោមទេលើកមកត្រូវហើយប្រពន្ធនឹងឆ្លាតនឹកឃើញតែអញបើទៅដល់ក្បែរប្តីហើយចាំផ្ដាប់ចាំប្រាប់រឿងហ្នឹងវកកប់ទឹកស្រែហ្នឹងប្តីខឹងហ្មងហេវបាយយូរហើយអញ្ចឹងត្រូវរហោវិធីសាស្ត្រតាំងពីចុងដីមកស្រែកហ្មងអូយប៉ាវាអូយខ្ញុំជូនប៉ុនជូនកសលខ្ញុំបានដាក់បាតលោកដល់ពេលប្រពន្ធជូនប៉ុនជូនកសលទៅមិនទៅប្រពន្ធជូនប៉ុនជូនកសលទៅមិនទៅប្តីមិនសាធុមិនអញ្ចឹងណាសាធុសាធុសាធុអង្គុយហូបបាយមួយគ្នាទៅរួចខ្លួនអនុមោទនាហើយយើងអ្នកធ្វើក៏បានប៉ុនយើងជូនប៉ុនគេក៏បានប៉ុនដែរអនុមោទនាឥឡូវលោកម្ចាស់គ្រូវងតនបន្តបញ្ចប់មិញចែកទានហើយអនុមោទនាទាននឹងបាក៏បានប៉ុនហើយបន្តទៅអីគេលោកម្ចាស់តនមិញបានប្រមាណហើយស្ដាប់ប៉ុនមិញប៉ុនវិធីបំពេញប៉ុនហ្នឹងបានប្រមាណហើយបងប្អូនបើបានច្រើនហើយរាប់សរុបពីដើមមកវិញហើយអាត្មាស៊ូបើហើយបើឆ្លើយត្រូវបានរង្វាន់ហើយចាំយកពីញោមជំទាវ
ទី1ទានមយៈការឲ្យទានទី2សីលមយៈការរក្សាសីលទី3ភាវនាមយៈការចម្រើនសមាធិទី4វិយវចៈមយៈការជួយខ្វល់ខ្វាយកិច្ចការងារអ្នកដទៃការងារក្នុងអាគារហ្នឹងយើងអាចជួយអីបានយើងជួយយកអាសាហើយទី5អបចាយនៈមយៈការគោរពអលំទូនគោរពកោតក្រែងមេដឹកនាំចង់ឲ្យគេគោរពយើងតតែយើងគោរពគេមុនសិននឹងទ្រឹស្ដីអ្នកប្រាជ្ញណាប៉ុន្តែសំខាន់គឺថាយើងការគោរពការអលំទូននឹងរមែងបានឋានៈបុណ្យស័ក្តិពងខ្ពស់កើតជាតិណាណាជាតិនឹងក៏មេសម្គាល់បានល្អអ្នកនឹងចេះអលំទូនណាពាក្យខ្មែរយើងហៅថាងើយស្កអោនដាក់ក្របឯងចេះច្រើនណាណាបើហើយបានប្រមាណមិញ5ណាបើ6គឺបតតានមយៈហ្នឹងការចែកទាន7អនុមោទនាមយៈគឺការអនុមោទនាមកអំពីបុណ្យអ្នកដតីដែលគេធ្វើហើយអ្នកណាធ្វើល្អជាងយើងអ្នកណាទៅវត្តទៅវាយើងអាចអនុមោទនាជ្រះថ្លាអំពីគេទៅហើយបើល្អមែនតើបើគេឲ្យហើយយើងត្រូវថាម៉េចសាធុឲ្យបានលឺមែនទេបើដឹងឲ្យដល់ទី7ទី8តកតទៅដឹងការសំដែងពធលោកសំដែងពធនៃព្រះអង្គគ្រូបណ្ឌិតលោកសំដែងពធហ្នឹងអប់រំផ្លូវចិត្តណាមានសភៅសម្រាប់ចែកទៀតអញ្ចឹងយើងប្រឹងប្រែងមិនបានចែកគ្រប់គ្នាយ៉ាងណាប៉ុន្តែមានបណ្ណាល័យតាមគណៈគ្រប់គ្រងបានរៀបរាប់ហ្នឹងគឺថាមានកន្លែងកុំព្យូទ័រផងមានកន្លែងបណ្ណាល័យសម្រាប់អានសៀវភៅផងមានបង្រៀនវគ្គខ្លីៗការអប់រំចិត្តការសមាធិអីហ្នឹងគឺយើងប្រឹងប្រែងប្រើប្រាស់ជីវិតរបស់យើងធ្វើយ៉ាងម៉េចនៅទីណាឲ្យមាននៅសេចក្តីសុខបើយើងចេះរស់នៅទីនេះបានផ្ដល់សេចក្តីសុខឲ្យខ្លួនឯងហើយទៅដល់ព្រះអង្គប្រព្រំណាក៏យើងចេះរស់នៅបាននៅសេចក្តីសុខដែរមែនទេបើត្រូវចេះធ្វើយ៉ាងម៉េចប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍ជាទីបំផុតហើយមួយទៀតគឺតកតងទៅនឹងការស្ដាប់ពធហ្នឹងក៏បានបន់មួយដែរចង់ក្រោយទឹកថោជុកម្មស្ដាប់ធោឲ្យត្រូវកុំឲ្យមានអ្នកនាំទៅផ្លូវខុសបើអាត្មាភាពមិនថាម៉េចទេណាឥឡូវហ្នឹងល្បីភ្នំកលែនអត់ល្បីអត់ទេហើយចង់ទៅអត់ចង់ទៅអត់អត់ទេឥឡូវហ្នឹងកំពុងឲ្យគិតថាអត់ចង់ចេញទេណោះអ្នកខ្លះនឹងបាយទឹកអីណាទេប៉ុន្តែយើងមានអាហារគ្រប់គ្រាន់មានស្បៀងមកបន្តិចទៀតបានរង្វាន់ណាណាបើអញ្ចឹងគឺយើងត្រូវធ្វើយ៉ាងម៉េចស្ដាប់ពធតម្រង់ទឹកថេឲ្យបានត្រឹមត្រូវមេត្តាមានគុណបីតាមានគុណគាត់ខំប្រឹងបីបាច់ថែរក្សាទៅជាបរិស័ទគុណរបស់គាត់មិនត្រឹមត្រូវទៅអញ្ចឹងសំខាន់ណាស់វត្ថុឬក៏វិធីសាស្ត្របំពេញបុណ្យកុសលទាំង10យ៉ាងហ្នឹងយើងមិនបានទៅវត្តបាយមកស្រាក់សំឡងមកចាននឹងគេនៅកាន់បិណ្ឌគេទៅវត្តលន់ឯងហ្នឹងអត់បានទៅយើងកំអន់ចិត្ត9ដតីទៀតយើងអាចធ្វើបានប៉ុន្តែសូមអនុមោទនា